បងប្អូនដឹងថាហេតុអីបានជាមានប្រទេសកាន់លទ្ធិកុម្មុយនីសខ្លះដូចជាប្រទេសយួននិងប្រទេសចិនរបបកុម្មុយនីសវាអត់ដួលនៅតសម្ងាយបងប្អូនដឹងហេតុអីអត់បងប្អូនរៀនវិភាគតើអត់ចេះវិភាគនឹងងំផ្លូវជីវិតបែបណាទេហូជីមិញមើលឃើញគាត់រៀបចំទុកជាមុនអញ្ចឹងបានរបបកុម្មុយនីសនៅវៀតណាមវាអត់ដួលចិនក៏អញ្ចឹងដែរគេដឹងមុនគេដឹងថារបបហ្នឹងវាមានលក្ខណៈបែបម៉េចហើយត្រូវធ្វើម៉េចឲ្យត្រូវទំនងរបស់វាដើម្បីថែរក្សារបបកុម្មុយនីសហ្នឹងសូម្បីតែបីដាកុម្មុយនីសណាប្រទេសសូវៀតនឹងលេនីនហ្នឹងណាបងប្អូនក៏ដួលឡុំដែរបងប្អូនមើលអឺរ៉ុបខាងកើតមកកាប់ភ្លុះកាលពីមុនចិត្តពាក់កដាពិភពលោករបបកុម្មុយនីសដួលខ្ទេចចាប់តែនៅយួនហើយចិននេះសាធារណរដ្ឋសង្គមនិយមវៀតណាមសប្ងៃនេះហេតុអីបាននៅបងប្អូនមនុស្សមានទស្សនៈបងប្អូនមើលឲ្យច្បាស់ណាភាពខុសគ្នានៃទម្រង់នៃការដឹកនាំរដ្ឋតាមរបៀបកុម្មុយនីសរបៀបផ្ដាច់ការនិងរបៀបប្រជាធិបតេយ្យបងប្អូនមើលភាពខុសគ្នារបស់វាឲ្យដាច់ជាពិសេសចលនាស្នូលរបស់ពួកយើងរៀនមើលរបបកុម្មុយនីសណាបងប្អូនបាក់នៅពីលើគេទាំងអស់បាក់បាក់នៅពីលើរដ្ឋរដ្ឋនឹងមានរដ្ឋាភិបាលមានរដ្ឋសភាមានតុលាការបាក់នៅពីលើរដ្ឋបាក់ដកមកខ្ទេចតែហ្មងអញ្ចឹងបាននៅក្នុងរបបកុម្មុយនីសអគ្គលេខាធិការបាក់នេះធំណាស់ធំជាងនាយករដ្ឋមន្ត្រីធំជាងប្រធានាធិបតីធំជាងស្អីទាំងអស់អគ្គលេខាធិការបាក់បាក់វានៅពីលើរដ្ឋប្រជាពលរដ្ឋនៅក្រោមរដ្ឋរដ្ឋនៅពីលើប្រជាពលរដ្ឋរួចហើយបាក់នៅពីលើរដ្ឋនឹងទៅទៀតបាក់នៅពីលើរដ្ឋចុកនៅពីលើបាក់ទៀតមានស្អីបងប្អូនតើនៅពីលើបាក់មានស្អីហានៅស្រុកខ្មែរមានមុខហ៎នៅពីលើមុខមានស្អីទៀតឥឡូវនេះបរោស្អីមិនបាននេះនៅពីលើមុខនេះនៅពីលើបាក់អត់មានអីនៅពីលើណាបងប្អូនតាបាក់ពុកអលួយតាបាក់អត់បានកសាងមនសិការអត់ដំកតិភាពស្មោះត្រង់ចំពោះប្រទេសជាតិបានណាបងប្អូនដឹងតាលាយហ្មងហូជីមិញយល់កន្លែងហ្នឹងយល់កន្លែងហ្នឹងពីព្រោះនៅពីលើបាក់អត់មានស្អីទេនៅពីលើរដ្ឋមានបាក់ដល់នៅពីលើបាក់អត់មានស្អីទាំងអស់ជីសេះឡើងដៃមានតាអត់ដំកតិមានតាមនសិការមានតាភាពស្មោះត្រង់ចំពោះជាតិទេហើយចុះបើយើងរកទៅយកទៅធ្វើបាក់ហ្នឹងណាអត់បានសំរាំងអត់បានលុតដំអត់បានបណ្ដោះបណ្ដាលសួរថាតើដល់ពេលមនុស្សដែលអត់បានបណ្ដោះបណ្ដាលអត់បានលុតដំយកទៅនៅពីលើគេតើវាទៅជាយ៉ាងម៉េចទៅអញ្ចឹងបានរបបកុម្មុយនីសដួលពេញពិភពលោកទាំងអស់ពីព្រោះវាអត់មានពីណាគ្រប់គ្រងបាក់បាក់វាដេកស៊ីស្រួលតែមកទៅណាវាមានតែមនសិការវាមានតែអត់ដំកតិវាមានតែភាពស្មោះត្រង់ចំពោះប្រទេសជាតិទេដែលនៅពីលើបាក់ហើយចុះបើយើងអត់បានកសាងអាហ្នឹងផងខ្មែរយើងដំបងដៃគ្រាន់តែលឺអេសរៈណាអូសប្បាយចិត្តណាពួកខ្មែរអេសរៈដេញបរាំងដល់ទីបំផុតចលនាអេសរៈនោះវាខូចខូចបែកផ្សែងទៅណាបងប្អូនពីព្រោះអីវាអត់បានកសាងធនធានមនុស្សមកពីអីអត់ទស្សនៈក៏អត់យល់ហូជីមិញយល់កន្លែងនឹងច្បាស់លាស់ណាស់ដឹងថានៅពីលើរដ្ឋមានតែបាក់ទេដូច្នេះការកសាងធនធានមនុស្សសំខាន់ណាស់ពាក្យមួយឃ្លារបស់ហូជីមិញបងប្អូនបើបងប្អូនស្ដាប់បងប្អូនយល់ថាហូជីមិញអួតប៉ុន្តែមនុស្សហូជីមិញចំពោះជាតិមាតុភូមិរបស់គាត់ជាពិសេសគឺចំពោះជនជាតិគិញជនជាតិរបស់គាត់មាតុភូមិរបស់គាត់មានពួកចាមផងមានពួកខ្មែរផងខ្មែរកម្ពុជាក្រមមកកាន់កាត់យួនដែរប៉ុន្តែអត់នៅក្នុងបេះដូងហូជីមិញនៅក្នុងបេះដូងហូជីមិញគឺជនជាតិគិញនៅក្នុងបេះដូងរបស់ហូជីមិញបងប្អូនចំពោះជនជាតិគិញហូជីមិញអត់មានប្រយោជន៍តខ្លួនគាត់ទេអត់សោះហ្មងស្ងួតកលេសឈឹងរឿងប្រយោជន៍តខ្លួនចំពោះជនជាតិគិញដឹងគាត់និយាយយ៉ាងម៉េចទៅកាន់យុទ្ធមិត្តរបស់គាត់ដែលកំពុងតែប្រយុទ្ធនៅលើទីវាលដេញអាណានិគមនិយមបារាំងចេញពីប្រទេសរបស់គាត់ដឹងហូជីមិញនិយាយយ៉ាងម៉េចបើស្ដាប់ជាយើងស្ដាប់ដោយកលេសហើយយើងថាហូជីមិញអួតដោយព្រះសម្មាសម្ពុទ្ធចឹងណាពេលត្រាស់ដឹងភ្លាមព្រះអង្គសម្ដែងថាម៉េចតថាគតជាអ្នកត្រាស់ដឹងហើយការត្រាស់ដឹងរបស់តថាគតនេះគ្មានគ្រូបាអាចារ្យណាផ្ដៅតថាគតទេតថាគតត្រាស់ដឹងដោយខ្លួនឯងអ្នកស្ដាប់ដោយកលេសណាថាព្រះសម្មាសម្ពុទ្ធអួតតែព្រះសម្មាសម្ពុទ្ធតែមនុស្សស្ងួតកលេសហ
អាលេងឆឹងណាបើគ្មានផលប្រយោជន៍សម្រាប់អ្នកដតីក្នុងការប្រាប់គេពីរឿងនឹងទេលោកអត់និយាយទេហូចមិញនិយាយចឹងដែរដឹងគាត់និយាយទៅកាន់យុទ្ធមិត្តរបស់គាត់ដែលកំពុងតែប្រយុទ្ធនៅក្នុងសង្គ្រាមថាម៉េចឯងគាត់ថាគាត់ណាចង់ចុះទៅលើទីលានប្រយុទ្ធផ្ទាល់ដើម្បីដឹកនាំទ័ពគាត់ចង់ទៅខ្លាំងណាស់ប៉ុន្តែកលតិស័កនេះគាត់ទៅមិនបានទេពីព្រោះគាត់រកមនុស្សមកជំនួសគាត់មិនទាន់បានទេគាត់មិនទាន់បានកសាងធនធានមនុស្សទេគាត់មិនទុកចិត្តពីដាទេគាត់កសាងមនុស្សដើម្បីបន្តវេនរបស់គាត់មិនបានទេការស្លាប់របស់គាត់អត់សំខាន់ទេបើសិនជាការស្លាប់នោះអាចរំដោះទឹកដីវៀតណាមបានប៉ុន្តែបើស្លាប់ហើយរំដោះទឹកដីវៀតណាមអត់បានណាបងប្អូនការស្លាប់របស់គាត់អត់ប្រយោជន៍ក្នុងកលតិស័កនេះខ្ញុំចង់ទៅជាមួយនឹងយុទ្ធមិត្តដើម្បីប្រយុទ្ធប្រឆាំងនៅលើសមរភូមិផ្ទាល់ខ្លាំងណាស់ប៉ុន្តែខ្ញុំទៅអត់បានទេពីព្រោះអត់ទាន់មានពីណាអាចជំនួសខ្ញុំបានទេបងប្អូនស្ដាប់អ្នកខ្លះឮតែប៉ុណ្ណឹងគេថាអូអួតអីក៏អួតម៉េចពួកយើងសពថ្ងៃចឹងហ៎បងប្អូនដែរខ្ញុំឃើញបងប្អូនប្រជាប្រដ្ឋច្រើនគាត់ភ័យព្រួយខ្លាចគ្មានអ្នកគ្រប់គ្រងខ្ញុំថាអត់ភ័យទេឬអ្នកគ្រប់គ្រងភ័យរឿងអ្នកបន្តវេនណាបងប្អូនភ័យណាអារឿងអ្នកបន្តវេនហ្នឹងដោយព្រះសម្មាសម្ពុទ្ធហ្នឹងបានតាមមួយចំនួនព្រះអង្គហ្នឹងថាអ្នកមានឧបនិស្ស័យមួយចំនួនព្រះអង្គហ្នឹងត្រាស់ដឹងអស់ទៅរួចខ្លួនទៅក្រោយពីនោះមកមើលឌីវិញសាសនារួមរត់សាសនាពុទ្ធហ្នឹងថាសាសនាចុះមេរៀនរបស់ពុទ្ធហ្នឹងតិចបំផុតតែទេតែមកទៅណាបបាក់ណារឿងអ្នកបន្តវេនហ្នឹងហូជីមិញគាត់យល់ច្បាស់ពីកន្លែងហ្នឹងពីកន្លែងលក្ខខណ្ឌចាំបាច់ដែលត្រូវបន្តនិរន្តរភាពភាពជាប់ជាបន្តបន្តគ្នាឥតដាច់ទេណានិរន្តរភាពរបស់របបកុម្មុយនីសគឺការកសាងធនធានមនុស្សពេលគេកំពុងតប្រយុទ្ធគ្នាយ៉ាងស្វិតស្វាញហូជីមិញនៅក្នុងរូងភ្នំបងប្អូនពង្រៀនកូនយួនពង្រៀនបដោះបដាពង្រៀនបដោះបដាឥតមានចេះតយោចូលបាក់ទេបងប្អូនមករាប់ពាន់រាប់ម៉ឺនអ្នកណាបងប្អូនទីបំផុតហូជីមិញរកបានតែប្រហែល45អ្នកអា45អ្នកហ្នឹងបងប្អូនហើយដែលហូជីមិញបដោះសឹងថាដើរស្រាតវាមិនខ្វល់ផងវាមិនខ្មាស់វាមិនអៀនទេផងវាចូលមនោគមវិជ្ជាហូជីមិញពេញទំហឹងវានៅចាំស្អីវាចាំទឹកភ្នែកហូជីមិញវាចាំអាភិបជាគំរូតត្រុកតត្រុកការលះបង់របស់ហូជីមិញការបដោះបណ្ដាលទឹកចិត្តស្មោះត្រង់របស់ហូជីមិញវាក្បត់ហូជីមិញអត់កើតក្បត់អត់កើតទេបងប្អូនសឹងថាដើរស្រាតក៏អត់អីដែរប្រពន្ធកូនមកប៉ះអត់បានទេប៉ុនកូនអត់ប៉ះបានទេមានប្រពន្ធមានកូនដូចធម្មតាគេអញ្ចឹងប៉ុន្តែប្រពន្ធកូនគ្រាន់ជាចំណាយខ្លះរបស់ជីវិតមិនមែនជាបុព្វហេតុសម្រាប់ជីវិតទេតែការងារដែលហូជីមិញផ្ដល់ឲ្យគឺជាបុព្វហេតុសម្រាប់ជីវិតរបស់គេដល់ពេលហូជីមិញកសាងធនធានមនុស្សរបៀបនឹងបានណាបងប្អូនហូជីមិញងាប់ទៅអាក្រួយនឹងវាមិនមែនងាប់ម្ដងទាំងអស់ឯណាវាចេះតែបដោះមនុស្សដដែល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 នឹងមកមនុស្សដូចគ្នាគំរូនឹងអញ្ចឹងបានសភៅមនោគមវិជ្ជារបស់ហូជីមិញងាយធ្លាយបងប្អូនលួចមិនបានណាព្រោះវាចែកតែបកជននឹងទេមនុស្សស្មោះត្រង់ដាច់ខាតនឹងគាត់នឹងតែហ្មងណារត់ទិញរត់អីមិនបានទេណាបងប្អូនមើលសពថ្ងៃគុនគេប្រចាំងពីប្រវត្តិហូជីមិញសំបីតែមកដល់ស្រុកខ្មែរយួនក៏នៅតែដឹងពីសកម្មភាពរបស់ហូជីមិញសេចក្តីលះបង់របស់ហូជីមិញចំពោះប្រជាពលរដ្ឋវៀតណាមអ្នកលក់កាហ្វេក៏ដោយអ្នករត់តុកាហ្វេក៏ដោយអ្នករត់ម៉ូតូដុបដោយកំពេចកំពុកក៏ដោយវាស្គាល់ពីវីរៈបរិសុទ្ធរបស់វាធ្វើអីខ្លះចំពោះវាវាជ្រាបក្នុងបេះដូងថ្ងៃមុនព្រះអង្គមួយនោះលោកជាប្រសងណាលោកទៅឆាន់បបរយួនវាលក់បបរលោកមិនដឹងថាហូជីមិញមានប្រពន្ធអត់លោកសួរថាបងបងឯងដឹងហូជីមិញមានប្រពន្ធអត់ដឹងស្រីលក់បបរស្រីយួនឆ្លើយថាម៉េចគាត់ថាស្ដាប់ទៅចង់បាក់សក់ថាហូជីមិញអត់ប្រពន្ធទេតែហូជីមិញមានកូនលោកថាហ៊ីអត់ប្រពន្ធមិញមានកូននឹកក្នុងចិត្តហូជីមិញអត់ប្រពន្ធទេតែហូជីមិញមានកូនបើជាប្រដ្ឋវៀតណាមមកប្រទេសជាកូនរបស់ហូជីមិញងាប់ប្រសងលោកចង់បាក់សក់លោកបាត់មាត់ទៅចុកថាយីអ្នកលក់បបរ
អីគាត់ដឹងខ្លាំងម៉េចវាដឹងណាពីព្រោះអាចំនួនក្រោយនោះណាវាធ្វើរឿងទាំងអស់បោះហូជីមិញតាំងពីនៅក្នុងរូងភ្នំប្រយុទ្ធប្រឆាំងរបៀបម៉េចរបៀបម៉េចឲ្យប្រជាបរតវាយល់អំពីវីរៈបរោះវាបានធ្វើអីខ្លះចំពោះជាតិហើយឯងវិញប្របាទជ័យវរ្ម័នចេះថាតាមគ្នាទៅដឹងធ្វើអីខ្លះប៉ុណ្ណោះវាគ្មានជ្រាបក្នុងបេះដូងដល់ពេលអញ្ចឹងមនុស្សវាអត់មូលគ្នាជុំវិញការលះបង់របស់វីរៈបរោះជាតិរបស់គេវាអត់មានការជុំគ្នាបកជនរបស់ហូជីមិញពេលឆ្លោះប្រកែកគ្នាណាវាបែកគ្នាអត់បានដោយសារឧត្តមគតិថាឧត្តមគតិចុះឧត្តមគតិរបស់ហូជីមិញចំពោះជាតិសាសរបស់គេបែកគ្នាអត់បាននឹកឃើញថាហូជីមិញគាត់លះបង់ខ្លាំងណាស់ហើយពួកយើងមកចំនួនក្រោយបំផ្លាញស្នាដៃរបស់គាត់មិនកើតទេមនុស្សដែលហូជីមិញទុកចិត្តណាគាត់ train រួចហើយគាត់លុតដំរួចហើយបងប្អូនគាត់ទុកចិត្តវាចេញមកអាក្បួននឹងមែនហើយក្នុងកលៈទេសៈដែលគេលុតដំមនុស្សយ៉ាងនុងហើយមើលពលរបស់ខ្មែរយើងមើលហើយទៅទុកទល់យ៉ាងម៉េចជាមួយគេសប្ងៃនេះអញ្ចឹងបានដំណើរបាត់ដែរដំណើរដំណើរនៅអីបងប្អូនពិចារណាមើលយើងរកកលឹះដើម្បីបន្សាបមនោគមវិជ្ជានយោបាយរបស់ហូជីមិញពីព្រោះមិនមែនគ្រប់ប្រជាប្រដ្ឋវៀតណាមទាំងអស់សុទ្ធតែស្រឡាញ់ហូជីមិញទេមានអ្នកខ្លះធ្លាប់និយាយប្រាប់ខ្ញុំថាធុញទ្រាន់ណានយោបាយរបៀបហ្នឹងនយោបាយសន្សំរឿងកើតរឿងឈ្លោះចំបានរបស់គេហួសហេតុមានប្រជាប្រដ្ឋវៀតណាមខ្លះធុញទ្រាន់អញ្ចឹងដែរពីព្រោះវាអត់សុចរិតវាអត់ទៀងត្រង់ណានយោបាយរបៀបអញ្ចឹងណាអញ្ចឹងដើម្បីបន្សាបមនោគមវិជ្ជានយោបាយរបស់ហូជីមិញមិនយកពឹសទៅចាក់លើពឹសទេយកទឹកល្អទៅចាក់លើពឹសហ្នឹងបន្សាបហ្មងយើងមិនមែនស្អប់ប្រជាបរតវៀតណាមទេប៉ុន្តែក្នុងកលៈទេសៈនេះប្រទេសវៀតណាមឆ្លៀនពៀនយើងគ្រប់រូបភាពអ្នកឯងឆ្លៀនពៀនខ្ញុំក្នុងករណីដែលប្រទេសខ្ញុំឆ្លៀនពៀនអ្នកឯងក៏ខ្ញុំជួយរកខុសត្រូវឲ្យអ្នកឯងដែរអ្នកយើងត្រូវទៅក្នុងផ្លូវហ្នឹងបានសាបពឹសរបស់ហូជីមិញទី1សេដ្ឋកិច្ចយើងក៏អន់ជាងគេប្រជាបរតយើងក៏តិចជាងគេរដ្ឋាភិបាលយើងក៏មិនស្មោះត្រង់ជាមួយនឹងប្រទេសជាតិប្រជាបរតហ្នឹងដោយរដ្ឋាភិបាលប្រទេសវៀតណាមសួរថាអាងអីទៅទុកទល់ឈ្នះមួយគេបងប្អូនពិចារណាអាងអីហើយបើកូនខ្មែរគិតមិនបានប្រវែងកតុយដើកផងគាត់ប្រើភាសាឡើងកុំទៅខ្វល់អាណាមិនមិនទៅធ្វើមិនឲ្យតែរស់ខ្លួនយើងហើយបើកូនខ្មែរគិតដល់ដំណាក់កាលនឹងទៅហើយគេថាធ្វើខ្មែរឲ្យដល់ដំណាក់កាលនឹងដំណាក់កាលនឹងគេថាដំណាក់កាលទុនឆ្អឹងដាក់ឆ្នាំបន្ទុនឆ្អឹងរួចលេបទឹកមូលធ្វើមិនឲ្យវាឈប់គិតជាតិតែហ្មងឲ្យវាគិតថាទៅវាមិនរួចទេហាឲ្យវាគិតអញ្ចឹងអាដំណាក់កាលនឹងគឺជាដំណាក់កាលទុនឆ្អឹងហើយកូនខ្មែរយើងឥឡូវដំណាក់កាលនឹងអញ្ចឹងបានជ្រេវាឡើងវិញទៅសោះវាឡើងវិញរកកូនខ្មែរដែលមានឧបនិស្ស័យយកវាមកបដោះឲ្យវាស្គាល់អំពីបុព្វហេតុជីវិតរបស់វាឲ្យបានច្បាស់លាស់ទោះតែវាច្បាស់មែនតើណាច្បាស់ថាការងារនឹងជាការងារស្នូលប្រចាំជីវិតរបស់គាត់អញ្ចឹងបើខ្ញុំរំលឹកពាក្យខ្ញុំខាងដើមឡើងវិញថាសប្ងៃមានប្រជាប្រដ្ឋច្រើនណាស់គាត់ព្រួយបារម្ភគ្មានអ្នកគ្រប់គ្រងខ្ញុំថាខ្ញុំអត់ទៅព្រួយទេអត់ទៅព្រួយទេជ័យជំនះដំបងដៃរបស់យើងណាគឺយើងបានបញ្យលកូនខ្មែរយ៉ាងហោចបំផុតឲ្យវាស្គាល់អំពីបុព្វហេតុនៃជីវិតឈ្នះ